ជម្រាបសួរសម្រាប់វីដេអូមួយនេះយាយសូមឆ្លើយតបជាមួយនឹងចៅដែលគាត់កើតនៅក្នុងឆ្នាំមមែចៅស្រីចៅប្រុសគាត់ឲ្យយាយដោះជាមួយនឹងសិលាការថារតណាចាចៅស្រីចៅប្រុសឆ្នាំមមែនៅក្នុងចុងឆ្នាំ2024ចាបានតែខែ9ចុងខែ9ទេណាអញ្ចឹងរាសីអ្នកទាំងអស់គ្នានៅក្នុងពេលនេះណាចាឆ្នាំមមែចាសម្រាប់ចៅស្រីគឺនៅលើផ្កាយលេខ3គេហៅផ្កាយលេខ3ចាអ្នកទាំងអស់គ្នាគឺមានវិបត្តិនិងមានបញ្ហាច្រើនចូលមកក្នុងគ្រួសារមិនសូវជាល្អប្រសើរទេចាហើយក្នុងចិត្តគឺមានរឿងសៅម៉ងច្រើនជាពិសេសរឿងបញ្ហានៅក្នុងគ្រួសារពីកូនពីចៅតែម្ដងបានថាយើងជួបបញ្ហាច្រើនជាមួយនឹងការវិបត្តិផ្លូវចិត្តវិបត្តិជីវិតគ្រួសារកូនចៅគ្រួសារខ្លួនឯងផ្ទាល់តែម្ដងចៅស្រីឆ្នាំ58គឺជួបបញ្ហាច្រើនមែនតើណាហើយសម្រាប់ឆ្នាំម៉ែចៅប្រុស58គឺនៅលើបញ្ហាចាបងខាតចាបញ្ហាចាការងារមុខរបររស់ស៊ីគឺជួបបញ្ហាចាចរន្តលុយចាគឺជួបបញ្ហាដែលស្ទះខ្លាំងហើយនៅអាជីវកម្មផ្សេងផ្សេងគឺជួបបញ្ហាចាដៃគូសហការរស់ស៊ីគឺជួបបញ្ហានិងម្នាក់ធ្វើការតាមមន្ត្រីរាជការឬក៏ធ្វើការអអ្វីដែលហៅថាការងារណាការប្រកួតប្រជែងអ្នកទាំងអស់គ្នាឆ្នាំនេះមានបញ្ហាច្រើនជួបការប្រកួតប្រជែងច្រើនចា៎យាយរួមគឺឆ្នាំ58តាំងចៅស្រីចៅប្រុសមិនសូវល្អប្រសើរទេនិយាយពីដើមឆ្នាំមកយាយសុំថាមិនល្អប្រសើរហើយសុំក៏មិននិយាយទៀតដែរប៉ុន្តែគាត់ថាចៅគាត់ចង់ដឹងចម្លើយទៅមុខទៀតយ៉ាងម៉េចដែរក៏នៅតែមិនល្អប្រសើរ